មិនថាអ្នកគ្រប់គ្រងនិងអ្នកសិល្បៈសុទ្ធតែលើកឡើងបែបនេះក្រោយតារាចម្រៀងអុកសកុនកញ្ញាមានគម្រោង Solo Concert ចា៎នៅតែមានការគ្រប់គ្រងពីសំណាក់ទស្សនិកជនជាច្រើនសំបីមិត្តភ័ក្តិក្នុងសិល្បៈក្រោយតារាចម្រៀងអុកសកុនកញ្ញាបានប្រឡាយថាចង់មានគម្រោងធ្វើ Solo Concertតាមរយៈតម្រួយនេះគេជឿថាអ្នកម៉ាក់កូនពីររូបនេះនឹងចាប់ផ្ដើមវាយលុកក្នុងអាជីពសិល្បៈឡើងវិញក្រោយសម្រាប់មួយរយៈពេលចារហូតមកដល់ពេលនេះតារាចម្រៀងអុកសកុនកញ្ញានៅតែជាតារាចម្រៀងដែលលេចធ្លោនិងមិនទាន់មានតារារូបណាអាចប្រជែងបានបើទោះមានតារាវ័យក្មេងស្រកក្រោយរីកដោះដាលជាបន្តបន្តក្តីបន្តពីខកខានការកាប្រាក់រាប់សែនដុល្លារដោយការសម្រាកពពោះកូនទី2ពេលនេះតារាចម្រៀងអុកសកុនកញ្ញាបានបង្ហាញមុខឡើងវិញជាមួយនឹងការទទួលការងារថ្មីថ្មីជាបន្តបន្តតួយ៉ាងថ្មីថ្មីនេះអ្នកនាងអុកសកុនកញ្ញាក៏បានខ្លាយជាអ្នកតំណាងឲ្យផលិតផលសម្រាប់មួយដែលមានការបង្ហើបថាទទួលបានតម្លៃខ្លួនខ្ពស់មិនធម្មតាឡើយក្រៅពីនេះតារាចម្រៀងអុកសកុនកញ្ញាក៏ត្រៀមនឹងបង្ហាញមុខនៅក្នុងតំណែងចាស់ជាគណៈកម្មការនៅក្នុងកម្មវិធីប្រឡងចម្រៀង Cambodia Idol រដូវកាលទី5បាននឹងចាប់ផ្ដើមនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះអ្វីដែលគួរឲ្យកត់សម្គាល់ថ្មីថ្មីនេះទៀតសោតតារាចម្រៀងអុកសកុនកញ្ញាក៏បានធ្វើឲ្យអ្នកគាំទ្រជាច្រើនរំភើបខ្លាំងក្រោយពីបានឃើញអ្នកនាងបានបង្ហោះសារថាម្នាក់នេះខានចេញខុនសឺតយូរនឹកម្នាក់នេះអត់ឧបមាថានឹងមាន Solo Concert តើបងប្អូននឹងមកចូលរួមស្រែកច្រៀងជាមួយម្នាក់នេះអត់សាក់ខមមិនម្នាក់មួយមើលម្នាក់នេះចង់ដឹងគ្រាន់តែអ្នកម៉ាក់កូនពីររូបនេះប្រឡយបែបនេះភ្លាមគេសង្កេតឃើញថាមានអ្នកគាំទ្រជាច្រើនរួមទាំងអ្នកនៅក្នុងសិល្បៈសតតែបានចូលរួមខមមិនដោយបានបង្ហាញការគាំទ្រនិងបានលើកដូចគ្នាថាចង់ឲ្យមានការប្រគំតន្ត្រីបែបសូឡូនេះលេចជារូបរាងក្នុងពេលឆាប់ឆាប់តាមរយៈសាររបស់តារាចម្រៀងអុកសកុនកញ្ញាត្រូវបានគេមើលឃើញថាជាការស្ទាបស្ទង់ទីផ្សារថាតើអ្នកនាងនៅតែមានសន្ទុះប្រជាប្រិយភាពខ្លាំងដូចមុនឬបែបណាក្រោយខកខានការចិញ្ចៀនជាច្រើនខែចា៎ហើយអត្តបទព័រមានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្្នឹងចា៎សូមអរគុណសូមជម្រាបលា